ព្រះបង្គំខ្ញុំប្រកាសដំណាខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះរាជឫជាគណៈព្រះធិរានុធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមអនុញ្ញាតលំអอนកាយគោរពជម្រាបសួរទូតឯកជនដែលកំពុងតាមដានទស្សនកម្មវិទ្យផ្សាយរបស់ទូតជាតិកម្ពុជាជាទីគោរពនិងជាទីមិត្តវិលមកជួបទ្រូតឯកជនសាសាជាតិថ្មីម្ដងទៀតនៅក្នុងកម្មវិធីវប្បធម៌និងសាសនាដែលកម្មវិធីយើងតែងតែផ្សាយរៀងរាល់ថ្ងៃសុក្រ នៅវិលីម៉ង6ល្ងាចដោយបានលើកយកនៅប្រតិបត្តិសំខាន់សំខាន់តកតងទៅនឹងព្រះពុទ្ធសាសនាវប្បធម៌ប្រពៃណីរបស់ខ្មែរយើងតាមរយៈការបកស្រាយពីសំណាក់ព្រះវិក្មុននិងវិក្មុនកិត្តិយសដែលបាននិមន្តនិងអញ្ជើញចូលរួមបកស្រាយដើម្បីផ្តល់ដល់ការយល់ដឹងបន្ថែមទៀតជូនទៅដល់ប្រតិទស្សនិកជនដែលតាមតៃនិយមតាមតាមទស្សនា កម្មវិធីយើងໃນសប្តាហ៍នេះបានដាក់ចេញនូវព្រឹត្តិការណ៍ថ្មីមួយទៀតនោះគឺការរៀបចំជីវិតជាមង្គលតាមបាយប្រពុទ្ធសាសនាដោយបានការនិមន្តជាព្រះវេកមណ្ឌពីសំណាក់ព្រះមនីកុសលបណ្ឌិតយ៉នសេងយាតព្រះរាជិកណៈធៈតោនិងជាព្រះបល័ត្រគុណរិទ្ធនីភ្នំពេញដែលព្រះអង្គគង់នៅវត្តឧណាឡោមទ្រតសេគជនពត់ណាស់ការរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងគឺតែងតែរំលែងចង់បាន នៃការរស់នៅប្រកបទៅដោយមង្គលប្រកបទៅដោយសេចក្តីសុខតាមផ្លូវกายផ្លូវចិត្តការអភិវឌ្ឍរីចម្រើនដូច្នោះហើយពុទ្ធបរិស័ទដែលគោរពប្រតិបត្តិមានជំនឿតាមពុទ្ធអវាទរបស់ព្រះសម្មាសម្ពុទ្ធតែងតែប្រតិបត្តិការរស់នៅយ៉ាងណាដើម្បីឲ្យខ្លួនបានជាមង្គលសម្រាប់ភៀសប្រសារនៅក្នុងជីវិតរបស់យើងផងដែរដើម្បីជៀសកកាន់តែច្បាស់ពពន់ទៅនឹងប្រតិបត្តិដែលបានដាក់ចេញនេះសូមគោរពអញ្ជើញទូរស័ព្ទសិស្សជនតាមដានទស្សនាកម្មវិធីយើងដូចតទៅ តក្កណនាទាំង២អ្នកសូមក្រាបថ្វាយបង្គំដល់គុណម្ចាស់តាតុនទៅនឹងប្រធានបទដែលបានលើកឡើងដោយតែគុណម្ចាស់បានទទួលឲ្យតាតុនទៅនឹងការរៀបចំជីវិតជាមង្គលតាមបែបព្រះពុទ្ធសាសនាហើយក៏ដោយជាការលើកឡើងរបស់ពិធីកដែលថាជាទូទៅមនុស្សជាតិតែងតែរសនៅសង្ឃឹមថានឹងបានទទួលសក្តីសុខក៏ប៉ុន្តែមនុស្សជាតិទាំងឡាយនោះมันបានដឹងច្បាស់ទេថាតើគួរតែរៀបចំខ្លួន ប្រតិបត្តិខ្លួនយ៉ាងដូចម្ដេចតាមបានឲ្យដើម្បីឲ្យជីវិតនោះនោះប្រកបដោយសក្តីសុខដូច្នេះនៅក្នុងប្រតិបត្តិនេះសង្ឃឹមថានឹងផ្ដល់ជូននៅការទូមានដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋបរិស័ទជាពិសេសនោះបានយល់ដូច្នេះសំណួរជានិមុលនេះយើងខ្ញុំទាំងពីរនាក់ខ្ញុំបកកំណាយើងខ្ញុំទាំងពីរនាក់សូម បក្កេនសនួរសូថាតើអអ្វីតើជាមង្គលតាមបែបព្រះពុទ្ធសាសនាហើយមង្គលនោះតើមានប្រការដែរគុណម្ចាស់សំនិមົນសូមនមស្ការចំពោះគុណនៃព្រះត្រៃរដ្ឋដោយសេចក្តីគោរពក្រៅថ្មីមង្គលសម្ដេចបកណ្ណាជាម្ចាស់គ្រប់ប្រអងដោយសេចក្តីគោរពសូមចំរើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយនឹងអស់លោកពិធីការទាំងពីររូបដោយសេចក្តីរាប់អានមង្គល នៅក្នុងព្រះពុទ្ធសាសនានេះគឺពាក្យមង្គលគេសំដៅយកអ្វីដែលរីកចម្រើនអ្វីដែលនាំឲ្យមានការអភិវឌ្ឍអ្វីដែលប្រឆាអំពីអឺភាពអនថយទាំងអស់ហ្នឹងគេហៅថាមង្គលកូនណាទៅចាស់មង្គលនៅក្នុងព្រះពុទ្ធសាសនាអឺលោកអឺសំដែងប្រពុទ្ធជាម្ចាស់ព្រះអង្គលោកសំដែងជាគហេតមាន10 10គហេតថាឲ្យមាន38មង្គលមានន័យថា38មេត្រា សាសនាសំ័យព្រះជាហេតុនាំឲ្យអឺជាហេតុនាំឲ្យអ្នកបប្រតិបត្តិនឹងទទួលបាននៅសិកដីសុខសិកដីចម្រើននៅក្នុងព្រះសាសនាដោយសារតែការដែលព្រះអង្គសម្ដែងអឺមានគលនេះឈ្មោះថាអឺគេហៅនៅក្នុងព្រះពុទ្ធសាសនាជាមានគលសោតមានន័យថាជាព្រះសោតជាការបង្រៀនជាធម្មទេសនាដែលនិយាយអំពីហេតុនាំឲ្យមានការរីកចម្រើនករណាណាគំសហេតុសំ័យអឺ ព <coughs> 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 ុទ្ធជិមចះហ្នឹងក៏ដោយសម័យយើងហ្នឹងដែរគឺមនុស្សជឿទៅលើអឺគេហៅនិង្គុលខ្ញាក់ផ្អើលពាក្យថាមនិង្គុលខ្ញាក់ផ្អើលមានន័យថាខ្ញាក់ផ្អើលរបស់ដែលមិនមែនមិង្គុលថាជាមិង្គុលឬក៏និយាយមួយបែបទៀតថាខ្ញាក់ផ្អើលរបស់ជាអព្ភមិង្គុលថាជាមិង្គុលអាចប្រាប់ពាក្យថាយកច្រឡំបានទេកូនចាស់បានតែបងបងដោយសារតែមានជំនឿផ្សេងៗទៅតាមប្រជាជាតិតាមប្រទេសតាម នៅមួយមួយតាំងពីបុរាណកាលមករហូតដល់បច្ចុប្បន្នមនុស្សនៅតែជឿលើអស្ចារ្យទៅនឹងឧទាហរណ៍ដូចជាអឺនៅប្រទេសខ្លះនៅពេលដែលអឺពេលព្រឹកឡើងនៅពេលដែលគេឃើញពួកសាមណៈឬក៏ពួកអ្នកបួសមុនគេចេញទៅប្រកបការងារអីសម្រាប់តែគេចេញពីផ្ទះមកគេឃើញពួកសាមណៈគេចាត់ទុកថានឹងជាអពមង្គលគេថាថ្ងៃហ្នឹងគឺ ម <laughs> ាននាម <cuss> ឲ្យ <that> កិច្ចការប្រកបកិច្ចការរស់នៅជីវិតចម្ងាយរបស់គេហ្នឹងគឺជាអពមង្គលមានន័យថាជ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 ារូបភាពដែលมันល្អប៉ុន្តែអ្នកខ្លះទៀតគេយល់ឃើញថាពេលដែលគេចេញពីផ្ទះសម្រាប់ទៅជួបពួកសមណៈពួកអ្នកបួសគេយល់ថានឹងជាមង្គលទៅវិញអញ្ចឹងដោយមនុស្សយល់ឃើញព្រឹត្តិការណ៍សង្គមផ្សេងៗគ្នាអញ្ចឹងឲ្យនាមឲ្យមនុស្សចេះតែជឿផ្សេងផ្សេងគ្នាអ្នកខ្លះ យល់ឃ <-pots> ើញថាពេលព្រឹកឡើងព្រះអតិរិះមានពលលើស្អាតថាជាមង្គលអ្នកខ្លះទៀតថាពេលតែព្រះអតិរិះរះមកដល់ថ្ងៃត្រង់ក៏មានលោកមានបាំងឆាត់មានអីថានឹងក៏ជាមង្គលអ្នកខ្លះថាជាអពមង្គលដូចជាស្រុកយើងយុបឡើងប៉សិនផ្ទះណាមួយមានខ្លែងស្រាក់ទៅយំនៅលើដំបូលផ្ទះគិតថានឹងជាអពមង្គលអ្នកហេតុលេខាយល់ឃើញអំពីព្រឹត្តិការធម្មជាតិផ្សេងៗអញ្ចឹង នាំឲ្យមនុស្សយល់ផ្សេងគ្នាខ្លាំងមែនទែនសម័យប្រពੁੱតជាមចាស់ហ្នឹងបានជាព្រះសមាសំពុទ្ធជាមចាស់ព្រះអង្គសំដែងព្រះសោតមួយឈ្មោះថាមៀងកុលសោតប៉ុណាទុកនៅក្នុងសុត្តន្ត33ដកកតកនិកាយសតនិបានហ្នឹងគឺព្រះអង្គប្រាប់ថានេះជាហេតុដែលនាំឲ្យមៀងនាំឲ្យបាននៅមៀងកុលគឺបាននៅការរីចម្រើនបាននៅសេចក្តីល្អហើយនេះជាហេតុនាំមកនៅអពមៀងកុល មាន38មៀងគុលមានន័យថា38មេត្រាហើយប្រអងសំដែងទុកជាគៀសថាមាន10គៀសថាហើយប្រសូតនេះគឺអឺជាប្រទេសនៅជាប្រជាពិសេសនៅក្នុងប្រទេសអ្នកកាន់ពុទ្ធសាសនានឹងគឺជាប្រសូតមួយដែលមានភាពប្រជាប្រៃខ្លាំងមែនទែនសម្បိုင်းនៅក្នុងពុទ្ធសាសនានៅក្នុងប្រទេសខ្មែរយើងនៅថ្ងៃដែលរៀបមៀងគុលកា គេនិមន្តព្រះសង្ឃទៅសោតហ្នឹងគឺព្រះសង្ឃច្រើនស្ទើរតែ100%ហ្នឹងគឺព្រះអង្គស្វ័តជាមៀងគុលហ្នឹងឯងមៀងគុលសោតហ្នឹងឯងថ្ងៃដែលលោកសោតប្រោះព្រំឲ្យពូជ័យដល់កូនកំឡោះកំមុំថ្ងៃអាវិហៈវិវិហៈមៀងគុលហ្នឹងគឺព្រះអង្គស្វ័តជាមៀងគុលសោតហ្នឹងឯងហ្នឹងជាជាជាកិច្ចបប្រតិបត្តិនៅក្នុងប្រពុទ្ធសាសនាខ្មែរយើងហ្នឹងបាទប្រគល់មកចាស់បើតាមស្ដាប់ អ្វីដែលប្រគំចាស់បានបកស្រាយពាក់តងជាមួយនឹងមង្គលដែលប្រគំចាស់ទៅបានបកស្រាយថាមាន38ដែលបានបែកចែកចេញជាដកគៀថាហើយដោយសារតែនេះគឺជាគៀថាដែលពេញនិយមហើយដែលបានហៅថាមង្គលសោតហើយត្រូវបានតែងតែលើកឡើងដោយប្រគំចាស់បានលើកឡើងចឹងថាមានការនិមន្តប្រសងដើម្បីសោតជាមង្គល អញ្ចឹងតើនៅក្នុងនេះនេះមិនមែនមានន័យថាពុទ្ធបរិស័ទហ្នឹងត្រូវប្រតិបត្តិខ្លួនទៅតាមអឺប្រការនេះមួយនេះមួយទាំង38ដែលដែលបានមកដែលដែលបានចាយហ្នឹងទេគ្រាន់តែស្ដាប់ហ្នឹងក៏បានអង្គុលដែរឬក៏យ៉ាងម៉េចគុំចាស់អឺមិនមែនទេជានេះជាសាសនាពិធីមែនទេមានអង្គុលសោតនេះគឺជាទ្រឹស្ដីឬក៏ជាពុទ្ធអវាទដែលសម្រាប់យកមកបប្រតិបត្តិកណាគុំចាស់សិក្ដីសុខដែលកើតចេញអំពី អឺព្រះធម៌គឺជាការគឺការបានដោយសារតែការបប្រតិបត្តិព្រោះណាក៏ប៉ុន្តែអឺក្នុងសាសនាពិធីនេះលោកសូតសូតព្រះអង្គខ្លះក៏ប្រែជាភាសាបាលីទៅហើយប្រែជាភាសាខ្មែរទៅហើយកាលឯងវត្តខ្លះទៀតក៏សូតទៅមិនប្រែញោមក៏ស្ដាប់មិនសូវបានទៅអាហ្នឹងក៏ជាជាការបប្រតិបត្តិជាអាហ្នឹងសរុបយើងព្រោះណាមានលក្ខណៈពិសេសផ្សេងជាង ប៉ុន្តែមៀងគុលនេះអាចកើតឡើងបាននឹងសាសកការបប្រតិបត្តិទេហើយមៀងគុលនេះចែកជា3ចែកជា3ផ្នែកណាគឺទី1ព្រះអង្គនិយាយអំពីការអភិវឌ្ឍខ្លួនការអភិវឌ្ឍរបស់បុគ្គលផ្ទាល់ខ្លួនហ្មងដូចជានៅក្នុងគេរថាទី1ព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសំដែងឃ្លាមួយថាអសេវនាចពាលៀនណងបណ្ឌិតាណងចពាលៀនពុជាចពុជានីយាណងអេតំម៉ងកិលមុតំម៉ងនេះជាពាក្យជាពុតិការរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ដែលមានន័យថាកិរិយាមិន០គប់នៅបុគ្គលពីលទាំងឡាយមួយកិរិយា០គប់នៅបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាបូជាដល់បុគ្គលដែលគូបូជាទាំងឡាយមួយទាំង3នេះជាមធង្គលមានន័យថាសម្រាប់ការអភិវត្តផ្ដោខ្លួនកិរិយាមិន០គប់នៅបុគ្គលពីលមានន័យថាយើងមិនទៅទៅរសនៅជាមួយធ្វើកិច្ចការណាជាមួយនឹងពួកអ្នកដែលធ្វើមិនល្អ កិណាកជនបុគ្គលពៀលនន្ទនេះគឺសម្ដៅជួបមនុស្សអក្រក់ជាជាមង្គលមានន័យថាជាជាសេចក្ដីសុខមួយកណាកូនចាស់ហើយសាបគប់នៅសាបកិរិយាសាបគប់នៅបុគ្គលជាបណ្ឌិតមានន័យថារាប់អានជាមួយបណ្ឌិតរាប់អានជាមួយពួកណិចេះធ្វើកិច្ចការជាមួយពួកណិចេះសិក្សារៀនសូត្រពីគេពួកបញ្ញវន្តនេះលោកថាជាមង្គលកណាជាមង្គលហើយកិរិយាបូជាដល់បុគ្គលដែលគូបូជាទាំង lain មួយ មានន័យថាបុគ្គលអវជបុគ្គលដូចមកនេះឈ្មោះថាបុគ្គលដែលគួរបូជានៅក្នុងពុទ្ធសាសនាបុគ្គលដែលគួរបូជាគឺជាអ្នកដែលមានគុណធម៌អ្នកមានសក្តីល្អជាអ្នកលះបង់ដើម្បីប្រទេសជាតិរបស់ជាអ្នកលះបង់សម្រាប់សង្គមសម្រាប់គ្រួសារបុគ្គលប្រភេទទាំងអស់នេះលោកហៅថាជាបុគ្គលដែលគួរបូជានេះគឺគេថាទីមួយនេះគឺផ្ដើមគឺបង្រៀនមនុស្សឲ្យចេះអប់រំខ្លួនឯងអភិវឌ្ឍខ្លួនឯងគណៈគនចា៎ហើយ ជាមង្គលតែបើសិនជាយើងគិតចេះវិញគិតថាការផ្សែបគប់នៅបកូលពីលជាមង្គលដល់សំតោះការផ្សែបគប់នៅកាមិនផ្សែបគប់នៅបកូលពីលជាមង្គលការផ្សែបគប់នៅបណ្ឌិតជាមង្គលគ្រាបូជាដល់បកូលដែលគូបូជាទាំង lain មួយជាមង្គលអញ្ចឹងបើសិនជាយើងមិនផ្សែបគប់បកូលពីលជាមង្គលតែបើយើងផ្សែបគប់បកូលពីលជាអពមង្គលវិញ កណ្ណាកុំចាំនឹងវាផ្ទុយនេះអញ្ចឹងបងអញ្ចឹងក្នុងនេះក្នុងនេះហ្នឹងពួកស្រួលយល់ទេអឺកណ្ណាយើងសែបគប់បុគ្គលជាបណ្ឌិតជាមង្គលកណ្ណាយើងអត់ព្យាយាមសែបគប់បុគ្គលជាបណ្ឌិតវាជាហេតុនាំមកដល់អាប់មង្គលពាក្យថាសែបគប់កន្លែងនេះគឺគេសម្ដៅយកការរៀនសូត្រការសមាគមរស់នៅជីវភាពទាំងអស់គ្នាធ្វើកិច្ចការជាមួយអស់លោកពួកអ្នកបញ្ញវន្តកណ្ណាខ្ញុំចាំក្នុងទីនេះបណ្ឌិត lain នេះគេមិនសម្ដៅព្រះសមាសម្ពុតមិនសម្ដៅយកអ្នកមានសញ្ញាបត្រទេ គេសម្ដៅព្រះលោកសម្ដៅយុគបុគ្គលណាដែលមានគុណធម៌បុគ្គលទាំង lain ណាដែលមានគុណធម៌ប្រកបដោយចិត្តមេត្តាលះបងដើម្បីគ្រូសាស្ត្រដើម្បីសង្គមជាតិលោកហៅថាជាបណ្ឌិតជាអ្នកកើតពីប្រយោជន៍សង្គមច្រើនអញ្ចឹងយើងជួយជ្រុំជ្រែងជួយអឺធ្វើកិច្ចការទាំងអស់ហ្នឹងជាមួយបណ្ឌិតទាំងអស់ហ្នឹងលោកហៅថាជាមានគលមានគលហ្នឹងបងនិយាយឲ្យស្រួលស្ដាប់ទៅទៀតបើថាបបាក់ស្ដាប់ពាក្យថាមានគលហ្នឹងវាស្អីថា ធ <mile> ្វើយ <truths of Kitama /otion> ៉ាងម៉េចឲ្យមានរិស្ស័យខ្មែរយើងឡូវនិយាយពីរិស្ស័យអាថ្ងៃនេះមានរិស្ស័យខ្ពស់ហើយណាមានយីអុនណាពីគេហៅពីក្រមភាសារបស់យើងនេះឯងជាហេតុនាំឲ្យមានរិស្ស័យខ្ពស់ឲ្យមានយីអុនខ្ពស់គឺកើតឡើងអំពីការបប្រតិបត្តិផ្ដាំចែងកម្រិតទី1គឺកម្រិតបប្រតិបត្តិអភិវឌ្ឍបុគ្គលខ្លួនសិនតែក្នុងមានកុលនេះយើងមើលទៅឃើញចែកជា3 3កម្រិតការអភិវឌ្ឍបុគ្គលផ្ទាល់ខ្លួនការអភិវឌ្ឍគ្រួសារហើយនិងសង្គមជាតិ គ <laughs> ណៈកុនចាក្នុង38ប្រការហ្នឹងគឺនិយាយទាំងអស់ពីរឿងហ្នឹងអញ្ចឹងថ្មាជូនកម្រិតទី1ហ្នឹងតក្កទៅនឹងការអភិវឌ្ឍខ្លួនឯងបានបកស្រាយបកពន្យល់ទៅនឹងមង្គលនៅក្នុងពុទ្ធសាសនាចោះចំណែកឯព្រះសង្ឃនៅក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះថាតើមានសកម្មភាពក៏ដូចជាការបដិបត្តិយ៉ាងដូចមใดខ្លះដើម្បីនាំយកនៅអាវາດរបស់ព្រះសមាសម្ពុទ្ធចែកជូនទៅដល់ប្រជាពុទ្ធបរិស័ទដើម្បីឲ្យការរៀបចំ ជីវិតរស់នៅនឹងប្រកបស្ដ oi មង្គលផងចាអឺនៅក្នុងព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាយើងនឹងការផ្សព្វផ្សាយមង្គលនឹងក៏ឃើញច្រើនដែរហើយញាតិញោមក៏ស្ដាប់បានច្រើនដែរតែការបប្រតិបត្តិនឹងក៏បានខ្លះមិនបានខ្លះណាប៉ុន្តែដើម្បីដើម្បីឲ្យជីវិតឬក៏ដើម្បីធ្វើឲ្យខ្លួនយើងមានរីស័យខ្ពស់មានយីអូនខ្ពស់តដែតឬក៏ហៅថាមានមង្គលនឹងគឺ និងកុល38ប្រការហ្នឹងគឺជាហេតុជាដើមចောင်းជាមូលដ្ឋាននៅធ្វើឲ្យមនុស្សអឺបានមកនៅកក្នុងប្រយោជន៍នៅសការីចម្រើនມັນសម្រាប់តែខ្លួននេះគឺសម្រាប់ពលសាសម្រាប់សង្គមជាតិ។អឺកាលឯងតេះឃើញមានការអឺប្រសងលុកផ្សព្វផ្សាយច្រើនណាស់ដែរព្រោះតាំងពីខាងប្រព័ន្ធផ្សព្វផ្សាយបរតក៏ជួយឯកជនក៏ជួយការផ្សព្វផ្សាយឲ្យអឺ maintain ទៀតនោះគឺក្រុមមង្គលការរបស់អ្នកកੰពុទ្ធសាសនាខ្មែរទាំងអស់នោះគឺបានស្ដាប់មង្គលសោតនេះទាំងអស់យើងប្រំប្រន្ទ្រង់ថាโยมគាត់យុទ្ធបប្រតិបត្តិកម្រិតណានោះអានឹងជារឿងមួយថែមទៀតឧទាហរណ៍នៅក្នុងគាថាទី4ព្រះអង្គលោកសំដែងមួយមេត្តាបេតុឧបត្តាននឹងពតទារសសង្គហោអាណាកុលាចកម្មន្តាឯតំអង្គិលមុតំមិលសេចក្តីថាកិរិយាបំរើនឹងមេត្តាមួយ កិរិយាបំរើនៅបីដាមួយសិក្ដីសង្គ្រោះដល់បុត្តនិងភិរិយាមួយការងារទាំងឡាយដែលមិនច្បងច្បល់មួយចឹងបួននេះជាមង្គលពុទ្ធជាម្ចាស់លោកថាបើសិនជាចង់ឲ្យជីវិតមានមង្គលមានរសៃខ្ពស់មានយិអុនត្រដែតលោកថាទីមួយគឺបំរើនូវមេត្តាពាក្យថាបំរើមានជាចិញ្ចឹមបីបាច់ថែរក្សាអស់លោកយុលហើយពាក្យបំរើបំរើនៅបីដាមួយមេត្តាមួយបីដាមួយ ស <ihaz> ង្គ្រោះសម្រាប់អ្នកមានជីវិតអភិភិវីត្រូវសង្គ្រោះបត់នឹងភាររងារពាកថាសង្គ្រោះបត់នឹងភាររងារបលែងនេះគឺសម្ដៅយកការស្រឡាញ់ដោយស្មោះត្រង់ចំពោះជីវិតអភិភិវីពីៗអស់លោកយល់ហើយអ្នកមានគ្រូសាស្មោះត្រង់ចំពោះភាររងារមានន័យថាមេអអស់លោកយល់ហើយមិនមានអីប្របាក់យល់ទេបលែងហ្នឹងគណនក៏មច្ចាអឺហើយនឹងសង្គ្រោះដល់បត់នឹងភាររងារមានន័យថាត្រូវស្មោះត្រង់ចំពោះជីវិតអភិភិវីស្រឡាញ់គូន អបឋមគូនស ना UH> ិក្សារៀនស <tuh ូត្រក្នុងឋានៈខ្លួនជាស្วามីក្នុងឋានៈខ្លួនជាស្วามីការងារទាំង lain ដែលមិនចម្បងច្បាស់មួយមានន័យថាបើសិនជាធ្វើកិច្ចការអីធ្វើកិច្ចការដោយមិនចម្បងច្បាស់មានន័យថាចាប់ណាចាប់ឲ្យឆ្ពោះអត់ឆ្ពោះត្រង់ណាឲ្យច្បាស់លោះដូចពាក្យខ្មែរនិយាយថាអឺបើស្រែអូចំតែស្រែបើក្រំឲ្យចំតែស្រង់ក្រំកាលឯងហ្នឹងមានន័យថាអញ្ចឹងលោកចောင်းនិយាយថាបើធ្វើកិច្ចការអីឲ្យវាច្បាស់ ក៏ណាកូនចាមានន័យថាអញ្ចឹងពេលលោកថាបើសិនជាអ្នកជីវជាតិកុហកការងារមិនច្ងោកច្ងល់មានន័យថាស្អីក៏ចេះអានោះមានន័យថាស្អីក៏អត់កើតដែរពាក្យថាស្អីក៏ចេះមានន័យថាស្អីក៏អត់កើតដែរអ្នកខ្លះក៏ធ្វើការច្ងោកច្ងល់ពេលលោកថាការងារមិនច្ងោកច្ងល់មានន័យថាអ្នកត្រូវតែមានតែច្បាស់លាស់ការងារស្អីមួយជាអ្នករូស៊ីជាមន្ត្រីរាជការជាប្រសាងជាអីអានោះដែលដែលឆារបត់ជីវិតរបស់ខ្លួនហ្នឹងឲ្យច្បាស់ជាស្អី ណាស់ដូចថាកំបើកភ្នែកឡើងស្អីក៏ចេះស្អីក៏ធ្វើកាតអានឹងគឺស្អីក៏អត់កាតដែរអញ្ចឹងលោកថាបើសិនជាធ្វើការដោយមិនយមោកច្បល់លោកថានោះមានគល់គណនេះជាកម្រិតគ្រូសាស្ត្រហើយត្រង់ចំណុចនេះសង្គ្រោះដល់បុត្រភាររាជនេះបើចង់ឲ្យជីវិតអភិភិយាមានសេរីសួស្ដីអឺមុនវិធីបល័យដល់បកែបំផុតព្រះលោកពរិញ្ញលោកថាបใดត្រូវចេះស្រាញ់ប្រពួនប្រពួនត្រូវចេះស្រាញ់បใดបใดប្រពួនភាររាជស្វាមីនឹងត្រូវចេះស្រាញ់កូន អានឹងជាមួនដល់គេហៅមួនស្នែដល់បកែកស័ក្តិសិទ្ធិព្រោះក៏យើងវាបានធ្វើហើយយើងក៏មានមានរឿងគ្រួសារមានបញ្ហារវាងភរិយានិងស្វាមីយើងត្រូវប្រាប់អ្នកទី3ឬក៏ទៅបន់ភ្នំបន់ដើមឈើទឹកតលេឲ្យមកជួយជីវិតអាពាហ៍ពិពាហ៍របស់យើងជួយមិនកើតអត់កើតទេប្រពន្ធលោកសម្ដែងច្បាស់ថាបើសិនជាអាចចង់ឲ្យជីវិតអាពាហ៍ពិពាហ៍និងមានមង្គលដល់តែສົងគ្រោះដល់បត់និងភរិយាសម្រាប់ប្តីឲ្យស្វាចំណៃភរិយាវិញ ត្រូវតែស្មោះត្រង់ត្រូវត្រូវតែស្មោះត្រង់ចំពោះជីវិតអភិភិមាននឹងស្วามីនឹងដែរអញ្ចឹងកាលនេះលោកថាមានគុលមានគុលនេះគឺរិយសីវាមិនមិនកាត់ចេញពីកាប់វាន់ទៅព្រះទេពព្រះច័ន្ទទេអញ្ចឹងនេះគឺកម្រិតគ្រូសាមមានគុលកម្រិតគ្រូសាម៉េចយើងនិយាយអំពីកម្រិតបុគ្គលនេះនិយាយអំពីកម្រិតគ្រូសាណាហើយប្ល័យបកែកូននេះប្ល័យបកែមានអីមានប្តីត្រូវឆ្លឡាញ់និយាយនូវស ூட் ភាសាសម្អាងថា បដិអ៊ីតលូវស្មោះត្រង់ជាមួយប្រពួនប្រពួនរត់ស្មោះត្រង់ជាមួយបដិបដិប្រពួនភេរីយាស្វាមីពីរហ្នឹងចេះស្រឡាញ់កូនទុកដាក់កូនចៅឲ្យឲ្យល្អគនាងឯងជាជាជាសក្តិដីសកជាមុនស្នេហ៍ជាមង្គលជារិយស័យជាជាអ៊ុនដល់ដល់ពិសិទ្ធដល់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 អស្ចារ្យនៅក្នុងជីវិតគ្រូសាស្ត្រហ្នឹងពពុតលោកបងរីមគនាងគនចាហ្នឹងជាមង្គលគនាងគនចា អឺដោយគຸນម្ចាស់បានបានបញ្យលបានបញ្យលទៅដល់ទ្រឹស្ដីសង្គមតកតងជាមួយនឹងឧបករណ៍មួយចំនួនដែលដែលពុតក្រុមហ៊ុនក៏ដូចជាបង្គោលទូទៅអាចប្រឹកដើម្បីបានជាមង្គលអញ្ចឹងខ្ញុំបកករណាសូមឲ្យគຸນម្ចាស់បញ្យលបន្តទៀតតកតងនឹងប្រការផ្សេងៗដោយសង្ខេបដើម្បីឲ្យប្រជាពលរដ្ឋជាពិសេសពុតក្រុមហ៊ុនទាំងបានយល់និងងាយស្រួលក្នុងការបដិបត្តិថ្ែបដិបត្តិ ដើម្បីទទួលបានមង្គលនៅក្នុងជីវិតនេះគឺទូទៅខ្ញុំមិនចាស់សូមនិយាយមុនអឺមង្គលនេះមាន38ប្រការមានន័យថាច្រើនណាយើងនិយាយឥឡូវនេះនិយាយមិនអស់ទេខ្ញុំចាស់តែយើងស្មីហើយអត្តមាប្រកែកឲ្យជូនអឺមង្គលមួយទៀតគឺកម្រិតអឺមិនយើងនិយាយអំពីកម្រិតគ្រួសារហើយយើងនេះយើងនិយាយមង្គលសង្គមមង្គលសម្រាប់ផ្ដោះខ្លួនមានន័យថាការអប់រំចិត្ត របស់ខ្ល <shin ួនការអភិវឌ្ឍខ្លួនអឧទាហរណ៍កម្រិតទី2គឺកម្រិតគ្រួសារស្មើលើកអំពីអំពីការសុខភាពមង្គលនៅក្នុងជីវិតអាពាហ៍ពិពាហ៍កូនណាកូនចាស់ហើយក្នុងនោះមែនក៏និយាយអំពីការងារដែរអំពីអាជីពកូនណាកូនចាស់មង្គលសម្រាប់អាជីពមានន័យថាធ្វើកາວច្បាស់ឡោះទីនេះគឺនិយាយអំពីមង្គលកម្រិតអអកម្រិតសង្គមកម្រិតសង្គមទាំងមូលអនៅក្នុង គិថានេះលោកពញយលគិថាទី5លោកពញយលថាទានណាចៈធម្មចរិយាចញាតកាណាចៈសង្គហអនុវជ្ជនាកាមានេះអេតំអង្គលមុតតំលោកពញយលថាកិរិយាបរិជ្ឆៈទានមួយកិរិយាបរិជ្ឆៈទានកិរិយាប្រព្រឹត្តណធរមួយសក្តីសង្គ្រោះដល់ញាតទាំងឡាយមួយការងារទាំងឡាយមួយដែលមិនមានទោស ទាំង4នេះជាមង្គលនេះគឺកម្រិតសង្គមមានន័យថាការកិរិយាបរិច្ចាគទានក្នុងឋានៈខ្លួនជាសមាជិកសង្គមមួយបើសិនជាខ្លួនអាចធូធាបាននៅក្នុងជីវភាពព្រះលោកឲ្យចែកទានចែកទានហ្នឹងមិនមែនធ្វើយុមុខឬក៏មិនមិនមែនធ្វើដើម្បីជាស្អីទេគឺគឺជាការជួយសង្គ្រោះដល់ពិភពគាត់ដែលយើងឥឡូវនិយមប្រាព្វពាក្យថាបព៌ធួចែករំលែកអញ្ចឹងបើសិនជាយើងមានច្រើនយើងចែកខ្លះទៅចែកហ្នឹងក៏មិនមែន ការធ្វើទាននេះមិនមែនគឺការធ្វើទានដោយបង្ខំទេដោយសធាមានន័យថាពាក្យថាសធាគឺមានន័យថាយើងអាចជួយព័មានបានក៏ជួយប៉ុណ្ណឹងដែរជួយក្នុងលក្ខណ្ឌបណ្ណាបានប៉ុណ្ណឹងអញ្ចឹងក្នុងនេះកិរិយាបរិច្ចាគទានមួយមានន័យថាជួយពាក្យថាឲ្យទានមិនមែនឈ្មោះថាឲ្យទៅបាយទឹកអីទេអ្វីដែលជាចំនួនដែលយើងអាចជួយដល់សង្គមបានគួរទៅជួយហ្នឹងជាមង្គលសម្រាប់សង្គមទាំងមូលគឺបង្កើតបាននៅជាអឺបង្កើតបាននៅ ន <him. N> ៅន <N> ៅសង <N> ្គមមួយដែលមើលឃើញថាអូសង្គមយើងមនុស្សចេះជួយគ្នាគ្នាមិនក្រាន់តែដួលម៉ូតូហើយយើងរត់ទៅដោះខ្សែកដោះនេះគ្នាទេអានេះមិនមែនល្អទេអានេះអានេះវាអបមាងគុលហើយគ្នាណាឲ្យតែឃើញគ្នាគ្នាមានគ្រួសារធ្នាក់បានអានទៅលួចថែមអញ្ចឹងមនុស្សមើលឃើញថាអូសង្គមអိုင်းអត់សូវល្អទេបើសិនជាអ៊ីចឹងអញ្ចឹងរាជរដ្ឋាភិបាលសិនជាឲ្យជីវិត ទៅឲ្យសង្គមនឹងល្អសមាជិកសង្គមនីមួយៗនឹងជួយធ្វើវិភាកកទៀនតាមរយៈការបរិយាកតៀនមានន័យថាអํานวยមនុស្សធួណាមួយគណៈទី2កិរិយាបរិពុតណធរមានន័យថានរគ្នាធ្វើល្អធ្វើល្អធ្វើល្អនេះមិនសម្រាប់តកបុគ្គលណាម្នាក់ទេគឺគ្រប់ផ្នែកទាំងអស់នៅក្នុងសង្គមនឹងត្រូវនេះធ្វើល្អប្រព្រឹត្តផលសក្តីសង្គ្រោះដល់ញាតទាំងឡាយមួយបើសិនជាក្នុងសង្គមនឹង ជាគ្រូសាយើងក្តីជំនៃភូមិក្តីអ្នកស្រុកក្តីអ្នកប្រទេសនឹងក្តីកំពុងតែរងទុក្ខវេទនាអីទាំងអស់ហ្នឹងជួយគ្នាទេអាថ្មឃើញឧទាហរណ៍មួយល្អកាលប្រហែលជាពេលដែលរោគโควิดនឹងកំពុងតែឆ្លងខ្លាំងនៅក្នុងស្រុកយើងហ្នឹងឃើញអ្នកមានគាត់ពួកអ្នកមានលោតធភាពហ្នឹងគាត់បានដាក់បាយនៅក្នុងគ ூட் ឡានឲ្យដល់ចែកអីនេះជាជាកាយវិការល្អណាស់របស់ហ្នឹងតិចតិចម៉េនមកកញ្ចក់ហ្នឹងរហូតឆ្អែតបានមួយអាទិត្យទេរហូតបានដល់មកពេលប៉ុន្តែ វិទ្យការជ nó like. ួយសង្គ្រោះមនុស្សក្លៀនត្រូវការហើយជាការជួយឲ្យកាយវិការដល់ល្អនេះវាអត់បានទេវានៅក្នុងវាដាំនៅក្នុងចិត្តរបស់អ្នកដែលបានទទួលអំណោយទាំងអស់នោះហើយវានឹងវិលត្រឡប់មកវិញវានឹងឲ្យមកសង្គមនេះវិញថ្ងៃណាមួយតាមរយៈបុគ្គលនឹងផ្តល់ក டை ឬក៏តាមរយៈសច្ញាសនានកូនចៅរបស់អ្នកទាំងអស់នេះដល់ហើយទៅគាត់គិតថាអូសម័យនោះនោះមានអ្នកមានម្នាក់มันស្គាល់ឈ្មោះទេ បានជួយម៉ែជួយអើចេះចេះអោយបាយអោយទឹកអញ្ចឹងអាពាក្យទាំងអស់ហ្នឹងវាផ្សាយគ្រប់សតវត្យកាលទាំងអស់កណាស់ការងារទាំង lain មិនមានទោសមួយមានន័យថារូស៊ីកុំអោយផ្ទុយច្បាប់រដ្ឋប្រទេសហាមស្បាប់លោកហាមស្អីអ្នករស់នៅក្នុងសង្គមហ្នឹងកុំធ្វើរឿងហ្នឹងកណាស់អញ្ចឹងហើយមិនមែនសម្រាប់ទៅពលរដ្ឋទេទាំងអស់គ្នាបើសិនជាក្នុងថ្នាក់ជាមន្ត្រីរាជការជាប្រសាងជាអីឬកិច្ចការណាដែលជាជា តាមឪណោទុមានឯកការណាដែលវាប្រឆាំងនឹងច្បាប់លោកមិនអោយធ្វើទេអានេះជាមង្គលសង្គមមង្គលសង្គមណាមានថាសង្គមហ្នឹងរីកចម្រើននោះនៅដោយសុខល្អយើងភ័យកំថាឡើយដល់សង្គមខ្លះក្នុងនោះក៏មានផោះយើងដែរកំថាឡើយដល់ម៉ូតូឡានសម្បីស្បេះជើងយើងដាក់ហ្នឹងយើងភ័យខ្លាចដល់បាត់អានេះយើងយើងត្រូវសិក្សាពីចំណុចខ្វាយ lain ហ្នឹងគណគំចាអានេះយើងត្រូវកែទាំងអស់នេះណា នឹងឯងកន្លែងនឹងបើសិនជាចង់ឲ្យសង្គមនឹងមានមင်္ဂលល្អលោកថាការងារទាំង lain ដែលมันមានទស្សមួយទាំង4នេះជាមင်္ဂលដែលអត់ដកទាំង4នេះមានន័យថាទីមួយអាបោមកវិញវត្តប្រទោចៃមេលេកឬក៏ហៅថាការបរិច្ចាគទានការជួយគ្នាក្នុងសង្គមកិរិយាប្រព្រឹត្តអធរព្យាយាមបណ្ដោះកូនចៅយើងទាំងអស់គ្នាអឺពលរដ្ឋយើងទាំងអស់គ្នាឲ្យចេះប្រព្រឹត្តនូវសក្តីល្អណា អឺគឺក្តីសង្គ្រោះរបស់ញាតទាំង lain មួយរបស់មានរឿងអីក្នុងសង្គមចាស់ខ្វាយខ្វាយដល់អ្នកគ្នាខ្វាយដល់អ្នកការងារទាំង lain ដែលមិនមានទស្សមួយហើយនាំគ្នាធ្វើកិច្ចការណាដែលមិនមានទស្សកណគុណចា៎ការងារទាំងអស់នេះកើតឡើងមិនដោយសារតែការគិតឬក៏ការប ான் ស្រោនេះកើតឡើងដោយសារតែការធ្វើរបស់មនុស្សនៅក្នុងសង្គមនឹងកណណាគុណម្ចាស់នេះជាមគ្គលរបស់សង្គមបច្ចង់ឲ្យសង្គមរីចម្រើនមានរីស័យខ្ពស់មានយីអូន លល្អប្រសាអានឹងគឺយើងទាំងអស់គ្នាជាសមាជិកសង្គមនឹងរួមគ្នាធ្វើកិច្ចការនឹងមិនមានរីចម្រើនប៉ុណ្ណាក៏ម្ចាស់អព្ភជនប្រគົນម្ចាស់ដែលបានបកស្រាយប្រកបតដោយអត្តន័យជាពិសេសពាក់ព័ន្ធទៅនឹងពុទ្ធអវາດរបស់ពុទ្ធព្រះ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 គ្រូនេះយើងដែលបានមិនសល់ຕົកមកកាន់ពុទ្ធបរិស័ទបច្ចុប្បន្នដើម្បីយកទៅប្រតិបត្តិមុននឹងបញ្ចប់តែប្រគົນម្ចាស់មានជាសង្ខេបឧស្សាហ៍បែបណាដើម្បីផ្ដាល់ទៅដល់ទូលទស្សនកិច្ចជនដែលជា ពុទ្ធសាស្ត្រិកជននៅក្នុងការអនុវត្តប្រតិបត្តិនៅពុទ្ធអបវត្តដ៏មានសារៈសំខាន់ដល់គ្រប់ក្នុងគុពុបំផុតនេះដែលជាគេហៅថាមង្គលដើម្បីឲ្យជីវិតរស់នៅប្រចាំថ្ងៃនេះគឺបាននៅសេចក្តីសុខដែលយើងហៅថាជាមង្គលនេះបសិនជាអស់លោកពុទ្ធបរិស័ទទាំងអស់ ចង់ឲ្យជីវិតតរខ្លួនជីវិតពលសាហើយនិងសង្គមជាតិបានសុខបានចម្រើនប្រកបដោយមង្គលគឺសូមអស់លោកទាំងអស់សិក្សាកសូតមួយឈ្មោះមង្គលសូតដែលអស់លោកអ្នកអឺងាយយល់ហើយអឺមិនមែនជារឿងអីដែលលំបាកអីណាទេនេះគឺជាអឺពុទ្ធវចនាមានន័យថាជាការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ ដែលអាចញ៉ាំងឲ្យជីវិតអស់លោកនេះបាននៅសេចក្តីសុខសេចក្តីចម្រើនហើយគឺនៅក្នុងអាភិក្ខុចុងក្រោយនៃគេថាចុងក្រោយនៃមានកុលសុទ្ធនេះទេព្រះអង្គសំដែងខ្ញុំពី70មានថា70នៃបុគ្គលណាដែលលោកុធទាំង lain បលត្រូវឲ្យมันញាប់ញ័រមួយมันមានសេចក្តីសោកមួយមានទូលីគឺរាគៈតប្រះហើយមួយជាចិត្តខ see មួយទាំងអស់នេះជាមានកុល បដាមចេញអំពីការអប់រំអភិវឌ្ឍន៍បន្តខ្លួននិយាយអំពីការស្វែងគប់សិក្សារៀនជាមួយលោកបណ្ឌិតហើយបន្តមកទៀតលោកនិយាយអំពីជីវិតគ្រូសាស្ត្រអភិភិវាននឹងការងារហើយចុងក្រោយនេះប្រសមាសំពុតជាម្ចាស់និយាយអំពីការអប់រំចិត្តលោកថាចិត្តចិត្តដែលມັນញាប់ញ័រចិត្តមានន័យថាចិត្តដែលមានតលយភិបដូចថាមានរឿងអីក៏ដោយទាំងរឿងអក្រក់រឿងល្អហ្នឹងចិត្តវាមិនមិនញ័រមិនពាកថាមិនញ័រវាមិនឃ្លែងឃ្លោង ពេលខ្លះយើងបាត់យើងបាត់ដំណឹងផ្លូវចិត្តនោះថាអាសំបីតែមានភៀបលំនឹងផ្លូវចិត្តហ្នឹងក៏ជាមានកលដែរមួយមិនមានសិកដីសោកមួយមានន័យថាយើងគួនណាស់តែមិនគួរទៅគួរតែព្យាយាមកុំអោយរស់ដោយសិកដីຕົកតាំងពីថ្ងៃកើតរហូតដល់ស្លាប់ពេជ្រចិត្តហ្នឹងវាពိုးពេញទៅដោយទុកនេះត្រូវរູ້វិធីបប្រតិបត្តិអោយវាមានសិកដីពោះជីវិតវាពីរសោកទុក គណះវាអត់មានជីវិតណាសោករហូតຕົករហូតទេវាមានសោកវាមានទុក្ខប៉ុន្តែអាស្រ័យលើយើងយល់យ៉ាងម៉េចគណះអឺមានទូលីគឺរាគៈតោប្រាសហើយមួយមានន័យថាចិត្តនឹងកុំអោយមានលោភៈមានរាគៈគឺកាមតណ្ហាចង់និយាយអំពីការលោភលួននិយាយអំពីតោសៈមោហៈចិលិះតណ្ហានោះវាច្រើនពេកច្រើនពេកទៅលោកថាហ្នឹងក៏បើសិនជាវាកាត់ផ្តាច់ជ្រិះឲ្យឲ្យ កាត់ផ្ដាច់នឹងក៏ជាមង្គលដែរចិត្តផ្សេងមានន័យថាចិត្តស្ងប់អឺចិត្តផ្សេងមានន័យថាចិត្តស្ងប់នឹង1ដល់4នេះជាមង្គលដែរអបដមអញ្ចឹងក្នុងមង្គលនេះញាតិញោមពុទ្ធបរិស័ទទាំងអស់អាចអឺទី1សិក្សាទៅអភិវឌ្ឍខ្លួនអភិវឌ្ឍព្រោះសាសនាអភិវឌ្ឍសង្គមជាតិហើយនឹងអាចញ៉ាំងចិត្តរបស់យើងនឹងឲ្យផ្សេងបានព្រោះព្រោះ មានតែវិធីនេះទេដែលអាចនាំមកឲ្យមលឹកបានសេចក្តីសុខបានវិធីនេះជាវិធីដែលពួកឯងដែលល្អហើយលោកបានបប្រតិបត្តិហើយតែអាចនាំឲ្យជីវិតរបស់មនុស្សម្នាក់ៗគ្រួសាររបស់មនុស្សម្នាក់ៗសង្គមរបស់ខ្លួនហ្នឹងបាននៅយ៉ាងគល់នៅសេចក្តីសុខសេចក្តីក្នុង សមអបប្រ <OWIS0> គុណប្រគុណចាស់បានចម្លងទៅលាដល់មមីញឹកនិមន្តចូលរួមជាព្រះវេកមណ្ឌលនៅក្នុងកម្មវិធីហើយបានបកស្រាយយ៉ាងក្បោះក្បាយប្រកបដោយអត្ថន័យគូយីទីស្វៃយល់សម្រាប់ប្រតិបត្តិក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងឲ្យបានទៅនឹងមង្គលស្របទៅតាមពុទ្ធអវາດរបស់ព្រះពុទ្ធព្រះបរមគ្រូនៃយើងដើម្បីឲ្យជីវិតយើងប្រកបទៅដោយសេចក្តីសុខក្នុងការរីចម្រើនសមអបប្រគុណប្រគុណចាស់ ល blue... ោកលោកស្រីទ្រតាសិកិច្ចជនជាទីគោរពគណៈវិធិវប្បធម៌នឹងសាសនាដែលទ្រតាសិកិច្ចជនបានតាមដានទស្សនានៅពេលនេះបានមកដល់ទីបញ្ចប់គណៈវិធិយើងគឺតែងតែផ្សាយជូនទស្សនានៅរៀងរាល់ម៉ោង6ល្ងាចថ្ងៃសុខហើយទ្រតាសិកិច្ចជនក៏អាចតាមដានទស្សនាគណៈវិធិយើងឡើងវិញបានតាមរយៈទំព័រ Facebook របស់ទ្រតូសកម្ពុជានិង Page របស់គណៈវិធិវប្បធម៌នឹងសាសនាផងដែរសម្រាប់ពេលនេះទូលព្រះបង្គំយើងខ្ញុំទាំងពីរនាក់សូមក្រាបថ្វាយបង្គំលានិងសូមគោរពលា អាយចោះបានជួបអូនស្រីអ៊ីស្រោះគួកំលោះបងបាត់នៅឃ្លៀនបាយសុំអញ្ជើញស្រីនាងអូនអើយអញ្ជើញមកអាន สบายใจใจជូនญีตបងប្អូននាងត្រូវឲ្យយូរម្ល៉េះហៅហើយម៉េចក៏ស្ងាត់ស្អូនជើញឆ្លើយទៅណានារានាងជើញឆ្លើយជាមួយបង បែកបែកខ្ញ <oh ុំមិនន um> េះចង់សងចាលឺសំដីថ្លៃកាលណាចំណែកបែកខ្ញុំមិនចង់សងឥឡូវបានជួបនឹងអីបងលោកអងចង់សួរឲ្យប្រងអីស្ដីប្រវត្តិនឹងឈ្មោះសិល្បៈបុរាណអាយាយអាយាយគឺជាសិល្បៈទស្សនយភាពមួយ ដែលមានប្រជាប្រៃភាពធំធេងនៅប្រទេសកម្ពុជាហើយតํម្រងសិល្បៈនេះបានឈ្មោះមកពីសិល្បៈកលដល់លបៃលបាញ់ម្នេះគឺពូយ៉ៃជាតํម្រងសិល្បៈចម្រៀងឆ្លងឆ្លើយឬជាប្រភេទសិល្បៈដេងប្រញ្ញាគ្នាដោយជ្រៀងចោតនិងឆ្លៃដោះស្រ័យស្នូឬប្រាសនានិន្នាដោយសំនូនវោហាជាកំណើបកាប់ឃ្លោកអត់ព្រៀងຕົកដែលភាកច្រើនមានលក្ខណៈបញ្ចិតបញ្ឈៀង ដើម្បីឲ្យមាននៃ២ផ្ទុយគ្នាឬកំ플ុកកំឡែងតាមទៀតផងបើតាមឯកសារទស្សនយភាពខ្មែរឲ្យដឹងថាបើតាមលោកប្រតិចារមែងហ៊ុនវិរៈសិល្បករដែលជាសាស្ត្រាចារ្យតន្ត្រីប្របិណីដល់ល細លបាយនៅប្រទេសកម្ពុជាឲ្យដឹងថាសិល្បៈអាយាយមានប្រភេទកំណើតចែងពីចម្រៀងប្របកាយគឺចម្រៀងឆ្លងឆ្លាយគ្នាដែលមានប្រមមកខាងនិងស្រីមកខាងឈោតម្រៀបគ្នាជាជួទល់មុខគ្នា ទះដៃព្រមគ្នាជាចង្វាក់ហើយច្រៀងតគ្នាទៅវិញទៅមកពិសេសនៅពេលលេងល្បែងប្រជាប្រិយចោលឈូងក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះឯងក្រ ாய் មកចម្រៀងប្របកាយនេះត្រូវសម្រួលដោយគណិតឆ្នៃផលិតរបស់បព៌រិស្សិល្បៈកកខ្មែរដែលបានបំភ្លៃឲ្យคล้ายទៅជាចម្រៀងឆ្លងឆ្លើយរវាងស្រីនិងប្រុសដែលមានវង្សតន្ត្រីភ្លេងការប្រគំជូនប៉ុន្តែវង្សតន្ត្រីនេះ ត្រូវពងរីកឲ្យមានឧបករណ៍ដਿੰដុំផ្លុំកោតជាច្រើនដូចជាトោក43ឬトោកខ្មែរចបៃដងវែងトរ ਊ トរសៅក្រពើក្លុយស្គរដៃនិងក្រាបហើយតម្រុងថ្មីនេះមានឈ្មោះថាភ្លេងវងធំចម្រៀងប្រកាយឬភ្លេងវងធំនេះមានកំណើតតាំងពីយូឡុងណាស់មកហើយនៅប្រទេសកម្ពុជា ពលតារហូតមកដល់ចុងសតវតីទី19និងដើមសតវតីទី20ទៅប្រជាយដែលមានដ ாம் កំណត់នៅភូមិឈឿនៀងខ្ពស់ខុំព្រះនិព្វិនស្រុកកងពិសីខេត្តកំពង់ស្ពឺដែលជាសមាជិកម្នេះសំដែងក្នុងសិល្បៈភ្លេងវងធំមួយក្រុមនៅភូមិត្រពាំងទាខុំពងទឹកស្រុកគណ្ដាលស្ទឹងខេត្តគណ្ដាលនៅខាងត្បូងផ្លូវជាតិភ្នំពេញកំពង់ស្ពឺ បានធ្វើឲ្យមានព្រឹត្តិការថ្មីសម្រាប់តํងសិល្បៈនេះឡើងគឺដោយសារការពុនប្រសពរបស់ពូយាយដែលជាអ្នកចម្រៀងយ៉ាងពូកែសំលេងពិរោះប្រសពប្រាសំណួនវោហាឥតព្រៀងຕົកចេះរាំនិងចេះសម្ដែងកំផ្លុកកំប្លែងព្រមទាំងចេះក្បាច់គុនផងនោះបានធ្វើឲ្យទស្សនិកជនទូទៅចាប់អារម្មណ៍លឿរហូតដល់ក្រៅក្រញមកពេលគេទៅមើលការសម្ដែងវងភ្លេងធំ ដែលមានពូយាយជាសមាជិកនោះគេតាំងតែនយោជថាទៅមើពូយាយឬទៅមើអាយយាយសម្រាប់ទស្សនិកជនដែលមានអាយុច្រើនជាងសិល្បៈកោយាយយ៉ាងដូចនេះវិញគឺដោយសារការនិយមរបស់អ្នកស្រុកដែលប្រាតិថាទៅមើអាយយាយយ៉ាងដូចនេះហើយដែលធ្វើឲ្យឈ្មោះពូយាយក្លាយជាឈ្មោះតํម្រងសិល្បៈចម្រៀងឆ្លងឆ្លើយអាយយាយចំនួនភ្លេងវងធំជារៀងរហូតមក ឯកសារទស្សនវិជ្ជានៃផ្នែកឲ្យដឹងទៀតថារហូតមកដល់សពថ្ងៃនេះអាយាយនៅតែជាតម្រងសិល្បៈដែលមានប្រជាប្រិយភាពយ៉ាងធំធេងនៅក្នុងសង្គមយើងព្រោះជីទីជោគជិតទាំងប្រជាជននៅទីក្រុងនិងនៅជនបទឯតន្ត្រីជួនអាយាយបច្ចុប្បន្នភាពច្រើនមានឧបករណ៍ត្រក្រពើខឹមខ្លុយនិងស្គរដៃគេឃើញសិល្បៈនេះចែកចែងជាពីរប្រភេទគឺ 1. អាយាយឆ្លងឆ្លើយភាកច្រើនស្រីមកខាងប្រុសមកខាងជ្រៀងឆ្លងឆ្លើយជាកំណើបការគ្លោកដោយឥតព្រៀងຕົក 2. អាយាយរឿងគឺជាតម្រងអាយាយដដ ael ប៉ុន្តែសំដែងជារឿងផ្សេងផ្សេងភាកច្រើនជារឿងកំផ្លុកកំ pl ែងដែលយើងអាចប្រៀបเปรียកសម្កល់បណ្ដោះអាសន្នទៅតាមលក្ខណៈពិសេសក្នុងការសំដែងនេះថាអាយាយរឿងគឺជាប្រភេទលក្ខណ្ឌធ្វើពេល ចម្ពោះការសិក្សារៀនសូត្រសិល្បៈអាយ័យនេះតាំងពីដើមរៀងមកគឺប្រែការនិយមតាមវិធីបុរាណគឺដម្បងសិស្សរៀនពីគ្រូផ្ទាល់ដោយទន្ទិញចាំមាត់រួចក្រោយមកទៅបំផែកឬឆ្នៃប្រដិតទៅតាមនិស្ស័យរបស់ខ្លួនដែលមានបន្ទាមទៀតប៉ុន្តែក្រោយមកក្រោមការដឹកនាំដូចឆ្លាស់វៃរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ដែលបានចាប់អារម្មណ៍ដល់ខ្លាំងខ្លាបំផុតអំពីការបាត់បង់សិល្បៈប្រជាប្រៃរបស់ជាតិដែលជាគេមរតកកាត់ថ្លៃពុំបាននឹងជាតំណ ang ឲ្យបញ្ញាញាណរបស់ពុព្យៈបរិទ្ធដុនតាខ្មែរនោះសម្តេចនាយជោបានផ្ដល់អនុសាសន៍ជាច្រើនឲ្យញឹកញាប់ដើម្បីឲ្យអ្នកធ្វើការវប្បធម៌មានការប្រុងប្រយ័ត្នខ្ពស់ចំពោះមរតកទាំងអស់នេះគឺដោយការអនុវត្តទៅតាមអនុសាសន៍ដ៏ថ្លៃថ្លារបស់សម្តេចនាយជោហ៊ុនសែននេះហើយ នៅឆ្នាំ2000សិល្បៈអាយាយនេះត្រូវបានគេលើកបញ្ចូលទៅក្នុងកម្មវិធីសិក្សាជា Ph.D. នៅក្នុងសកលវិទ្យាល័យភូមិមន្តវិចិត្រសិល្បៈក្រោមការគ្រប់គ្រងផ្ទាល់របស់មហាវិទ្យាល័យសិល្បៈដូរតន្ត្រីជារៀងរហូតមកសូមចូលរួមថែរក្សាការពារគេមរតកពីដុនតាឲ្យបានគង់វង្សតរៀងទៅ លីអូនស្រីអើយទាំងបីអើយហើយ